นี่คือจีรูปมุนช่องมีเนี่ยเอาคณีบะจังช่องมีช่างอันเนี้ยยังตราสระเวมาตักสันนะสระเวให้ตักนั่งยังจะเจ้าให้ยังนำตักทำไมสระเวมาดองเตียนจังนะยังสระตักนั่งคือสระเวไออันจังนะให้จำยังสองมาด่าชนังมวยเตียนยมช่องมีเหลืองนี่ยมเมียนสลัดจะด่าสลัดด่าไอได้จังนะเมียนปลายเมียนจีเมียนสลักต้มเมียนหมอไม่จังแต่วันท้ายเครื่องบางยำตึกอ่อนนั่งสไตล์เราบอกเกาะเต้ผู้ยำตกอัดบานยูจังนะจังให้ยำđã nông tu cô ai vi cô tới pe là dân trong slow rồi cái trong phơm hộp ấy dân vô vi máu vi đôi này slow chẳng nè miền chi bản xôi miền lạc tâm miền mỏ miền chi này chẳng này ở cái này và tọt máu nhom xoàng mi nó vô mà đặt nông năng mùi này chẳng á hai nhom ở chạ kêu mi đài chi kêu cái chọc vi máu cho mùi kia nắng chạ châu từ hai miền đặt pong mòn AP ក្របអីទៀតខ្ញុំពេលដែលឆុងមីម្ដងខ្ញុំចូលចិត្តដាក់ពងមន់ច្រើនពេលដាក់ច្រើនទៅឆ្ងាញ់ណារសជាតិវាផ្លាស់នេះយើងដាក់សពគ្រប់អស់ហើយអ្នកនរគ្នារងចាំតែវាឆ្អិនហើយយើងលើកយកមកញ៉ាំអញ្ចឹងណាអូនៅមួយទៀតនៅដាក់សាឡាត់ចុងក្រោយគេសាឡាត់ហ្នឹងគឺដាក់ច្រើនតែម្ដងខ្ញុំចូលចិត្តដាក់សាឡាត់ជាមួយមីឆុងអញ្ចឹងណាអ្នកនរគ្នាហើយបើអត់សាឡាត់ទេយើងដាក់ស្លឹកខ្ទឹមណាស្លឹកខ្ទឹមយើងបៃហាន់វាឲ្យម៉ត់ទេគឺយើងដាក់វាទង្វែងអញ្ចឹងណាបើយើងមិនដាក់នៅក្នុងនឹងទេគឺយើងយកមកញ៉ាំជាមួយពេលដែលយើងលើកមីមកឆ្អិនអញ្ចឹងយើងយកមកញ៉ាំជាមួយនៅក្រៅអញ្ចឹងណានេះខ្ញុំដាក់មីខ្ញុំដាក់សាឡាត់ឡើងច្រើនអ្នកនរគ្នាតែពេលវាធំទៅគឺមិនតិចអញ្ចឹងណាអ្នកនរគ្នាឃើញអញ្ចឹងណាប៉ុន្តែរសជាតិកប់ឆ្ងាញ់មែនតើយកមកញ៉ាំជាមួយគីមឈីឆៃថាក៏បានគីមឈីស្ពៃបូកូក៏បានដែរហើយញ៉ាំជាមួយគីមឈីស្ពៃដើមខាត់ដូចនៅស្រុកខ្មែរនោះក៏បានដែរឆ្ងាញ់មែន